ថាទៅក៏ទៅទៅខកបានខកពីព្រឹកបាយដល់មិនពីព្រឹក ទៅវត្តប្រពន្ធខ្ញុំមិនឲ្យទៅទេខ្ញុំទៅ តែម៉េច មិន ហេទៅវត្តអីវត្តហ្នឹងសិតតែសបុកប្រុស អូ លោកប្រុសបាទតាអាចារ្យប្រុស លោក ហើយអ្នកយាមកង់យាមម៉ូតូតាមទីធ្លាវត្តសិតតែប្រុសហើយពួកលោកតែសុទ្ធមួយសិតប្រុសទេមិនបាច់ទៅទេទុកខ្ញុំទៅ អឺអឺលោកសត្វតសិល10ណាហើយលោកណាក៏មកពី ថាមិនបាច់ទៅទេលោកមើលប្រពន្ធខ្ញុំមើលអីនាំដាច់អាបាត់នាំតែបាបទេប្រពន្ធខ្ញុំចង់ធ្វើបុណ្យចាំខ្ញុំធ្វើឲ្យខ្ញុំវេបញ្ជូនមកឲ្យដល់ផ្ទះតាមខ្ញុំទៅធ្វើជំនួស បើចង់និយាយបែអើយបើឲ្យបើកូនស្រីយើងចាំទៅវត្តឲ្យទៅវត្តភ្នំសពៅបាត់បលមកទៅ ហ្នឹងហើយម៉ែពុក ទៅណា បើភ្នំសពៅភ្នំធុងមន់ធុងទីអីនៅបាត់ដំបងហ្នឹងចាំប្រពន្ធខ្ញុំទៅខ្ញុំនាំប្រពន្ធខ្ញុំទៅ ហេហ្នឹងអត់មានលោក ពុនលើភ្នំរិស័យយាយជីទៅបាន អូតោះមិនបាច់ក៏មិនបាច់ទៅតាមប្តីចំណង បាយបាយទឹក ខ្ញុំបញ្ជាក់ម្ដងទៀតណាពុកអីម៉ែត្រីឈ្មោះលើកនេះខ្ញុំលើកលែងឲ្យតែលើកក្រោយកុំឲ្យខ្ញុំឃើញត្រីឈ្មោះនៅហ្នឹងទៀតណា ហើយមើលតាណាបាននឹងត្រីឈ្មោះត្រី តែអាមួយនោះវែងនោះអាមួយនេះរៀងខ្លីឯងមានពងយ៉ាងញីឯងអាមួយនោះវែង ឯងឈ្មោះណាមិនខ្លី ខ្ញុំឈ្មោះខ្ញុំប្តីឯងមិនទេណាកុំឲ្យខ្ញុំឃើញត្រីឈ្មោះទៀតលើកហ្នឹងខ្ញុំលើកលែងឲ្យឥឡូវត្រីឈ្មោះហ្នឹងពុកអីម៉ែនាំនេះស៊ីទៅចាំប្រពន្ធខ្ញុំចាំញ៉ាំមួយខ្ញុំ អាឡើយទុកទុកត្រីកទឿនេះត្រីញីនេះ ណាត្រីញីយកមានពងយ៉ាច្រឡំតែច្រឡំរឿងមួយខ្ញុំទៀតម៉ែ អាណាមានអេកូអត់បើអាដឹងមេដឹងឈ្មោះណា វាខ្លីនេះវាញីហើយអាវែងនេះបើឈ្មោះ ម៉ែនិយាយត្រូវឯងអាមានពងញី តែមុននេះខ្ញុំនិយាយមួយម៉ែតិច ខ្ញុំតដោកអាខ្ញុំមកវិញឡើកុំឲ្យខ្ញុំឃើញត្រីឈ្មោះទៀតណាខ្ញុំមកវិញណា អានេះវារៀនច្បាប់នេសាទយ៉ាងជួលផលដល់ដឹងយ៉ាង ពុកអាខ្ញុំលើកលែងឲ្យពុកឯងពុកឯងហូបទៅបាទ កោះបាយបាយបាយអាពេលបាយមិនទិញពេលបាយមិនទិញរហូត ពុកម៉ែអាណិតខ្ញុំផងមែនតា ខ្លួនឯងណាសំណប់ចិត្តខ្លួនឯងណាកុំឲ្យថាម៉ែនឹងពីមុនម៉ែទទួលខ្លួនខុសឥឡូវនេះជារឿងរបស់ឯងស៊ីបាយបាយឆ្នាំងទៅកុំឲ្យអញតបៅ ទិញ ធូ ចានទិញឆ្នាំងទៅខ្លួនឯងទៅ ឆ្នាំងមួយទៅចានអីអីវែកចព្រាអីទៅស៊ីប្តីស៊ីប្រពន្ធឯងទៅយល់ទេ ខ្ញុំសុខចិត្តក្រំខ្ញុំឲ្យម៉ែនឹងពុកមើលងាយខ្ញុំថាខ្ញុំនឹងលែងអស់2 2 3ទៀតទេខ្ញុំប្រាប់ខ្ញុំសុខចិត្តវេទនាមកទៅខ្ញុំលែង អើទៅ ហើយខ្ញុំគ្រាន់ចង់ផ្ដាំប្រាប់ថាចេះ ម៉ែមិនបាយទេ តែខ្ញុំនិយាយនិយាយទៅលេបថ្មលេបគ្រោះបានលេបទៅកុំឲ្យញាតគេមើលងាយទ្រាំបានទ្រាំមើលមាត់នឹងបិទខ្លះទៅកុំតមាត់ពេក ណែឥឡូវមានទិញស្កុតយកមកបាត់ បិទទៅបិទបាត់ បា ទៅ ត់បាត់ ចង់និយាយអីនិយាយទៅយើងគិតតែងក់ងក់អញ្ចឹងទៅបានហើយ ទិញស្កុតមកយើងបាត់ មិនខ្ញុំអត់ចង់ស្ដីឲ្យម៉ែមុខប្តីខ្ញុំ បើចឹងណែពីណាកូនដល់អញ្ចឹងញាតខាងខាងគេស្ដាប់មកថាម៉ែឲ្យបភ្លើទៀតអត់ចេះប្រើកូនទៀតមកមិន ចុះឥឡូវឥឡូវខ្ញុំថាឥឡូវអាញាតនឹងមើលងាយពុកម៉ែអីឬក៏ចង់ឲ្យខ្ញុំលែងប្តីឥឡូវនេះសួរចេះហ៎ ឈុំចេះឈុំ ខ្ញុំ ចេះ ឲ្យបិទមាត់បិទទៅចង់ឲ្យខ្ញុំលែងប្តីមែន ឥឡូវទៅទិញស្កុតមកដុំមក ចង់ខ្ញុំទិញឲ្យ អើទិញមកទិញមកបាត់អញលែងនិយាយទាំងអស់រឿងរបស់ ចង់ អញ និយាយអីនិយាយនិយាយទៅគិតតែងក់ក្បាលឡើងចាចាចាអើបានហើយ ទៅ ធ្វើបាន មកទៀតទៅទៅ លឺសូនិយាយមកឪច្រើនម៉ែ ងើទៅឲ្យលោក និយាយមកឪច្រើនម៉ែអើយនិយាយជាមួយម៉ែម៉ែនិយាយមកឪមកកុំឲ្យនិយាយមួយពុនខ្ញុំ តប៉ាល់ឯងមើលទៅបាត់មិនរួចពីចានដែក3ហ្នឹងទេមើលទៅ អីដូហើយចាំយកដូចានដៃ3ហីអីគូដល់ថ្នាក់ហ្នឹងលោកមនុស្សប្រព័ន្ធមនុស្សទៅដូរចានដៃ3ឬវាវាអន់ជាងឆ្កែទៀត ដែរដែរនិយាយទៅអី ឥឡូវនិយាយទៅសិនមើល